ឪពុកគេម្ដាយគេគេមានមោទនភាពនៅពេលដែលកូនគេធ្វើជាទាហានហើយយើងមើលស្មារតីរបស់អាមេរិកកាំងណាស្មារតីអាមេរិកកាំងគេបានធ្វើជាទាហានអាមេរិកកាំងហ្នឹងតើគេមានមោទនភាពយ៉ាងម៉េចក្នុងការការពារសេរីភាពការពារប្រជាធិបតេយ្យការពារមហាប្រទេសអាមេរិកហ្នឹងគេបំពាក់បំពន់អញ្ចឹងណាគេមិនមែនឲ្យយើងស្វែងកភ្លើងដើម្បីចាំបាញ់ខ្មែរតាមព្រំដែនហើយថាយើងមានមោទនភាពទេញោមញាតពុទ្ធបរិស័ទប្រជាប្រដ្ឋទូទៅពិចារណាមើលតើលើកកំភ្លើងចាំបាញ់ខ្មែរតាមជាយដែននេះតើមានមោទនភាពទេមនសិការឧត្តមគតិស្មារតីភាពជាមនុស្សរបស់អស់លោកនៅកន្លែងណាណាញាតភាពជាមនុស្សរបស់អស់លោកនៅកន្លែងណាហេតុអីបានឈរបាញ់កំភ្លើងឈរកាន់កំភ្លើងដើម្បីចាំបាញ់ខ្មែរហ្នឹងហេតុមានខួរក្បាលត្រូវគិតទេទោះបីអស់លោកខ្លះមិនបាញ់ក៏ដោយប្រកបណាស់មានបងប៉ូលីសបងយោធាបងទាហានប្អូនយោធាប្អូនទាហានខ្លះមិនបាញ់ខ្មែរទេក៏ប៉ុន្តែអារូបភាពដែលមិនបាញ់ទោះបីមិនបាញ់ផ្លូវចិត្តដែលយើងមិនបាញ់នឹងក៏ដោយក៏យើងត្រូវដឹងថាយើងបានផ្ដល់រូបភាពអាក្រក់មួយដែលជាអំពើមួយដែលពិភពលោកគេស្អប់ខ្ពើមណាក្នុងឋានៈជាមនុស្សជាតិគេក្អប់ខ្ពើមសូមបីសត្វកបីណាញោមញាតសត្វកបីសត្វគោកាលណាវានៅជាមួយគ្នាវាទុកគ្នាវាថាជាមិត្តភក្តិជាសម្លាញ់ជាជាតិរបស់វាហើយណាវាព្រួតគ្នាអាណាមកធ្វើបាបគ្នាវាមិនបានទេអាណាមកជួលមកវត្តគ្នាវាមិនបានទេគោវាព្រួតគ្នាអាត្មាធ្លាប់មើលគោធ្វើកបីអាត្មាដឹងកបីរបស់យើងមកគូពីរគូមកនឹមពីរនឹមនេះវាការពារវងរបស់វាមានអាកបីណាវែកផ្លែកវងមកចង់កាចង់ជួលចង់អីវាការពារគ្នាវាព្រួតចុះយើងជាតិខ្មែរមិនក៏យើងមិននាំគ្នាព្រួតពួតដៃដើម្បីការពារជាតិបែរជាព្រួតពួតដៃស្ពាយកំភ្លើងចាំបាញ់ប្រជាប្រដ្ឋតើមានមោទនភាពទេតើអស់លោកសប្បាយទេគេឲ្យទៅឆោហ្នឹងគេឲ្យលុយគេឲ្យស្រាផឹកបេសកកម្មចុះទៅការពារព្រំដែនការពារព្រំដែនឆោកាន់កំភ្លើងដើម្បីចាំបាញ់ខ្មែរហ្នឹងគេឲ្យប្រមាណប្រកាសណាស់គេមានប្រាក់ឲ្យហើយហ៊ុនសែនគេរៃហើយពីអុកញ៉ាពីមន្ត្រីរាជការពីបពុអ្នកមានអំណាចរបស់គេហ្នឹងឲ្យ10 20រៀលម្នាក់ឲ្យមួយថ្ងៃហ្នឹងមកទៅឲ្យ10000 20000ឲ្យស្រាផឹកឲ្យមន់ស្ងោស៊ីឲ្យស៊ីឲ្យផឹកទៅឲ្យដុសស្បាពោះកេអ៊ីងនោះចុះវាវិលវែងវ៉ាន់អស់ហើយចូលដល់ធោះប្រមាទហើយវាមានសតិសម្បជញ្ញៈណាមកស្រាស្រីលបែងពៀលាគ្រប់ហើយអបាយមុខហ្នឹងចង្រុកហិនបំផ្លន់ឲ្យក្តៅដួងហារតីបំផ្លាញជាតិខ្មែរឲ្យហិនហោចរីងរៃព្រៃផ្សាយអស់ហើយចម្រើនតមោទនភាពណាញោមញាតមោទនភាពពេលឃើញកងទ័ពខ្មែរយើងអាណាដែលថោកបំផុតគឺមេដឹកនាំខ្មាស់គេពេញពិភពលោកញោមញាតកសែតអន្តរជាតិជាតិទាំងឡាយគេចុះផ្សាយថារបបហ៊ុនសែនហ្នឹងត្រៀមយុទ្ធនាការចាំបាញ់ពលរដ្ឋខ្មែរដែលអមដំណើរលោកហ៊ុនសំរងស៊ីចូលទៅតាមជាយដែនចូលទៅតាមព្រំដែនតើមានមោទនភាពទេហ៊ុនសែនមានមោទនភាពទេពេលឯកាន់កំភ្លើងចាំបាញ់អញ្ចឹងគួរទៅហៅហ៊ុនសែនជាវីរៈបរោះទេបើហ៊ុនសែនការពារដីបើហ៊ុនសែនឈប់លុបអលែងកិច្ចព្រមព្រៀងសន្តិកិច្ចព្រមព្រៀងជាមួយខ្មែរយួនដែលហ៊ុនសែនចុះនោះអាហ្នឹងយើងមានមោទនភាពពេលមានមេដឹកនាំហ៊ុនសែនមួយអូហ៊ុនសែនព្រមលុបកិច្ចព្រមព្រៀងដែលហ៊ុនសែនលើកបន្ទប់ឲ្យយួនពេលយើងស្ដាប់ប៉ែនសវណ្ណណាញោម
ពេលស្ដាប់ប៉ែនសវណ្ណថាលោកប៉ែនសវណ្ណអត់ព្រមនយោបាយក5របស់យួនលោកប៉ែនសវណ្ណអត់ព្រមឲ្យយួនចូលមកនៅនិគមយួនចូលមកនៅខុសច្បាប់ប៉ែនសវណ្ណអត់ព្រមឲ្យយួនរំកិលព្រំដែនចូលមកទៅបីប៉ែនសវណ្ណស្លាប់មែនប៉ុន្តែឧត្តមគតិស្មារតីការពារជាតិរបស់គាត់មិនស្លាប់ទេកូនខ្មែរមានមោទនភាពពេលពេលលើកសម្ដីរបស់ប៉ែនសវណ្ណអញ្ចឹងប៉ុន្តែកូនខ្មែរថោកទាបកូនខ្មែរថ្កោលទោសអំពើអាក្រក់មួយនៅក្នុងប្រវត្តិសាស្ត្រដែលហ៊ុនសែនទទួលហ៊ុនសែនខົບគិតជាមួយយួនឡើងទៅចាប់ប៉ែនសវណ្ណពេលដែលញោមញាតស្ដាប់ពេលដែលញោមញាតលឺសូររឿងទាំងអស់ហ្នឹងតើញោមញាតក្តុកក្តួលយ៉ាងម៉េចយីខ្មែរណាម៉េចក៏មិនជួយជ្រុំជ្រែងការពារប៉ែនសវណ្ណបែរទៅជាខົບគិតប្រព្រឹត្តទុច្ចរិតឡើងចាប់ប៉ែនសវណ្ណវិញហើយអ្នកណាអ្នកឡើងទៅគឺហ៊ុនសែនហ្នឹងមានមោទនភាពទេលោកហ៊ុនសែនពេលដែលខ្មែរដឹងថាលោកឡើងទៅចាប់លោកប៉ែនសវណ្ណមានមោទនភាពទេហើយពេលដែលខ្មែរយំស្រែកទឹកភ្នែកទឹកសម្អោបាត់ទឹកបាត់ដីតាមព្រំដែនដែលយូររំកិលចូលមកនោះតើហ៊ុនសែនមានមោទនភាពទេខ្មែរយើងមានមោទនភាពទេខ្មែរយើងឈឺចាប់ទេណាចំណាត់ប៉ឥឡូវមានកាន់កភ្លើងឈប់បាញ់ពលរដ្ឋខ្មែរតាមព្រំដែនមោទនភាពទេក្នុងភាពជាទាហានមានមោទនភាពទេបើសិនជាអស់លោកធ្វើនឹងដើម្បីបំពេញមនសិការឧត្តមគតិសេចក្តីថ្លៃថ្នូរភាពជាមនុស្សរបស់អស់លោកធ្វើទៅណាបំរើគេទៅបំរើនយោបាយទុច្ចរិតរបស់តកូលរបស់បាក់ពួកហើយដែលមានផលប្រយោជន៍ទៅឲ្យយួនឲ្យចិនហ្នឹងទៅប្រទេសទាំងឡាយគេគុំមនុស្សក្នុងលោកណាគេគុំមនុស្សមែនប៉ុន្តែគេស្រឡាញ់ជាតិស្រឡាញ់ទឹកដីរបស់គេការពារជាតិការពារទឹកដីរបស់គេប្រទេសកូរ៉េគេគុំមនុស្សបាយការគេពិបាកលំបានមែនក៏ប៉ុន្តែគេការពារទឹកការពារដីរបស់គេអានេះគុំនេះក៏មិនមែនគុំនេះអាសរ័យក៏មិនមែនសរ័យធ្វើបាបប្រជាប្រដ្ឋទឹកភ្នែកទឹកសបោខ្មែរយើងវេទនាដោយសារធ្វើខ្ញុំគេរត់ប្រាស់ចោលកូនចោលចៅរត់ទៅធ្វើខ្ញុំគេមើលងាយនៅតាមព្រំដែនគេមើលងាយនៅក្នុងប្រទេសរបស់គេទុកប្រដ្ឋខ្មែរជាប្រដ្ឋទី2ជាខ្ញុំតើយើងជាមេដឹកនាំហ្នឹងយើងសប្បាយចិត្តណាពេលគេថាយើងទៅធ្វើខ្ញុំគេណាទៅសុំទានគេហ្នឹងមានមោទនភាពមានតម្លៃជាមេដឹកនាំទេថោកទេហើយយើងជិះឡានម្នាក់ឯងលឹកសេះជិះយន្តហោះវិឡាយន្តហោះនៅលើវិឡាយន្តហោះហ្នឹងតើមានមោទនភាពទេជនជាតិទាំងអស់នៅក្នុងលោកកាលណាគេធ្វើស្អីមួយដើម្បីបំពេញតម្រូវការដើម្បីសេចក្តីថ្លៃថ្នូរមនុស្សជាតិគេមានមោទនភាពញោមញាតណាគេសម្រេចគេហៅថាអេតតកៈដោយថា Neil Armstrong ជនជាតិអាមេរិកកាំងជាថាជាមនុស្សនៅលើផែនដីទី1ដែលឡើងទៅជាន់ប្រធានប្រច័នមុនគេលើកទួងជាតិអាមេរិកកាំងនៅលើឋានប្រច័នតំណាងភាពអស្ចាររបស់មនុស្សនៅលើផែនដីគាត់គេលើកទួងជាតិគេនៅលើឋានប្រច័នហ្នឹងតើមោទនភាពជាតិអាមេរិកកាំងយ៉ាងម៉េចញោមញាត